Thank you.
ឋានតែនៅអាចតាមរួមណានៅមានការសំឡាប់អបិសិនដល់តែតែនោះណាបកស្រាយអំពីបណ្ដាໃດនោះតែហេតុ5យ៉ាងតែតាមអាចតាមពីគោលការណ៍ការតាមតាមពីវិទ្យាសាស្ត្របងប្អូនខ្ញុំសូមជម្រាបពីគឺថាតើអាចទៅលេខ3ហើយតើអាចទៅលេខ3ហើយថតវីដេអូច្រើន